OK បងប្អូនមានឆ្ងល់ទេជំងឺដែលបង្កដោយ virus មិនមានថ្នាំព្យាបាលទេអញ្ចឹងណាតែពេលដែលយើងទៅ depot depot តែងតែឲ្យថ្នាំមកយើងយកទៅព្យាបាលប្រភេទថ្នាំម្សៅក្តីឬប្រភេទថ្នាំចាក់ក្តីឲ្យយើងទៅព្យាបាលអញ្ចឹងណាតើជំងឺដែលបង្កដោយ virus របស់សត្វជ្រូកមន្ទាគោក្របីឆ្កែឆ្មាហ្នឹងមានអីគេខ្លះហេតុអីបានជាពេលដែលឈឺហើយនៅតែយើងប្រើអង់ទីប៊ីយោទិកឬក៏យើងនៅតែប្រើប្រាស់ថ្នាំដើម្បីព្យាបាលវាបងប្អូនចង់ដឹងកុំភ្លេចតាមដានវីដេអូបន្តបាទអរគុណ OK បងប្អូនមើលខាងនេះនេះគឺជាពពួកជំងឺដែលបង្កដោយពពួក virus ចឹងណាជំងឺទាំងអស់នេះគឺមិនមានថ្នាំព្យាបាលទេគឺមិនថាសត្វមាន់សត្វជ្រូកសត្វគោឬក៏ឆ្កែឆ្មាអីទេមិនមានថ្នាំព្យាបាលទេប៉ុន្តែក្នុងនាមយើងជាភ្នាក់ងារសុខភាពសត្វឬក៏ជាពេទ្យសត្វឬក៏ជា depot ដែលលក់ថ្នាំនៃសត្វនៅតែគាត់ប្រើប្រាស់ថ្នាំលក់ឲ្យយើងដដែលអញ្ចឹងការលក់របស់គាត់នេះគឺគាត់មានគោលបំណងផ្សេងផ្សេងគ្នាអញ្ចឹងជំងឺបងប្អូនមើលនេះទាក់ទងជំងឺមាន់ដូចជាពពួក Newcastle បាទឬក៏ហៅពពួកដង្កោរ៉េឬក៏ជំងឺទាគេហៅពពួកប៉េសប៉េសទាអញ្ចឹងប៉េសទានេះក៏បង្កដោយពពួកវីរុសដែរអញ្ចឹងណាបាទមួយទៀតគឺជ្រូកជំងឺជ្រូកគឺពពួកជំងឺប៉េសជ្រូកបាទប៉េសជ្រូកនេះក៏បង្កដោយពពួក virus ហើយពពួកប៉េសអាហ្វ្រិកដែលបងប្អូនធ្លាប់អាសាលឺណាប៉េសអាហ្វ្រិកនេះក៏បង្កដោយពពួកវីរុសដែរយើងមានធម្មតាគឺ CSF បើសិនជាប៉េសអាហ្វ្រិក ASF អញ្ចឹងណាអានេះគឺជាពពួកជំងឺរបស់ជ្រូកហើយមួយទៀតគឺជំងឺគោគឺជំងឺអត់ក្តាមជំងឺអត់ក្តាមក៏បង្កដោយវីរុសដែរហើយបន្ទាប់មកគឺមានជំងឺដុំពកពពួក lumpy skin ហ្នឹងណាឡើងពកពកស្រួលស្បែកហ្នឹងក៏បង្កដោយវីរុសដែរហើយមួយទៀតឆ្កែឆ្មាមានដូចជារាកឈាមពពួក parvo ឬក៏ជំងឺឆ្កែឆ្កួតពពួក rabies អីផ្សេងៗហ្នឹងគឺសុទ្ធតែបង្កដោយពពួកវីរុសអញ្ចឹងថ្នាំទាំងអស់ហ្នឹងជំងឺទាំងអស់ហ្នឹងមិនមានថ្នាំព្យាបាលទេពីព្រោះជំងឺនេះបង្កទៅដោយពពួក virus ប៉ុន្តែពេទ្យសត្វភ្នាក់ងារសុខភាពសត្វក៏ដូចជា depot លក់ថ្នាំក្នុងគោលបំណងពីរគោលបំណងទី1គឺយើងប្រើប្រាស់ដើម្បីមានន័យថាសម្លាប់ពពួកជំងឺឆ្លៀតឱកាសឬជំងឺអាកាសនិយមដែលបង្កដោយពពួកបាក់តេរីចឹងណាបាក់តេរីចឹងមានន័យថាជំងឺនោះបង្កដោយវីរុសហើយប៉ុន្តែមានអាឆ្លៀតឱកាសមកទៀតអាគ្រាកំពុងតែកើតពពួកឥឡូវថាជ្រូកកំពុងតែកើតប៉េសវាយលុបលើផ្លូវដង្ហើមកម្រិតគុណក្តៅផ្សេងៗណាវាផ្ដាសាយមកចូលថែមមួយទៀតជាងពពួក mycoplasma ហ្នឹងពពួកបាក់តេរីផ្សេងៗហ្នឹងវាជ្រាបចូលមកបន្ថែមហ្នឹងធ្វើឲ្យវាកើតជំងឺហ្នឹងគឺជំងឺពីរក្នុងពេលតែមួយវាធ្វើឲ្យជំងឺហ្នឹងវាខ្សោយអញ្ចឹងគេទៅសម្លាប់ពពួក mycoplasma ឬក៏ពួកផ្ដាសាយនោះមិនមែនទៅសម្លាប់ពពួកប៉េសហ្នឹងទេអញ្ចឹងណាអញ្ចឹងមានថាគេប្រើអង់ទីប៊ីយោទិកមិនថាម្សៅឬក៏ទឹកនេះគេប្រើក្នុងគោលបំណងដើម្បីទៅសម្លាប់ជំងឺអាកាសនិយមឬជំងឺអាកាសដែលបង្កដោយពពួកបាក់តេរីមិនមែនទៅព្យាបាលជំងឺបង្កដោយពពួកវីរុសនោះទេនឹងទី1ទី2យើងប្រើក្នុងគោលបំណងអីដើម្បីទប់ស្កាត់ការរាលដាលលឿនរបស់ virus ចឹងហ្នឹងកាលណាដែល virus វាវាយលុកទៅលើរាងកាយរបស់សត្វអូរ៉ាគោនឹងកើតអត់ក្តាមវាពពួកវីរុសនឹងអត់មានថ្នាំព្យាបាលទេអញ្ចឹងគេប្រើប្រាស់នៃអង់ទីប៊ីយោទិកមួយចំនួនទៅតាមស្ថានភាពរបស់សត្វបើសិនករណីវាវាយលុកសើស្បែកវារលាកស្បែកវាមានពងបែកពងដោលយើងប្រើប្រភេទថ្នាំណាដែលវាព្យាបាលទៅលើពងដោលតែអញ្ចឹងណាដូចយើងកូវីដអញ្ចឹងពេលថាយើងក្អកខ្លាំងប្រើថ្នាំក្អកយើងគ្រុនក្តៅប្រើចុះកម្ដៅអស់កម្លាំងប្រើថ្នាំជំនួយកម្លាំងអាហ្នឹងយើងប្រើទៅតាមរោគសញ្ញាអាហ្នឹងទោះជា virus ហ្នឹងដល់ពេលទៅហើយ virus វាស៊ីភាពស៊ាំកាលណាដែលភាពស៊ាំរបស់យើងធ្លាក់ចុះវានឹងជំងឺនឹងកើនឡើងកាលណាដែលយើងសម្លាប់បាក់តេរីផ្សេងៗយើងខំជំនួយកម្លាំងវាទៅបាក់តេរីវាធ្លាក់ចុះសន្ទុះភាពស៊ាំវាកើនឡើងធ្វើឲ្យមេរោគនោះក៏វាធ្លាក់ចុះអាពពួកមេរោគមួយចំនួនដែលគាត់ឲ្យវីរុសហ្នឹងក៏វានឹងជាត្រឡប់មកវិញដែរអញ្ចឹងណាបាទអាស្រ័យលើយើងការថែទាំដែរចឹងមានកត្តាពីរនៅតែគេប្រើហ្នឹងគោលបំណងទី1គឺសម្រាប់ពពួកជំងឺអាកាសនិយមឬជំងឺឆ្លៀតអាកាសដែលបង្កដោយពពួកបាក់តេរីបាទទី2គឺទប់ស្កាត់ការលូតលាស់លឿនរបស់ពពួកវីរុសហ្នឹងកុំឲ្យវាលឿនខ្លាំងពេកហ្នឹងគោលបំណងហ្នឹងទេចឹងមានន័យថាដល់គេប្រើប្រាស់ថ្នាំក៏គេប្រើទៅតាមរោគសញ្ញាដែរអញ្ចឹងមានន័យថាតើរោគសញ្ញាអីបាទរោគសញ្ញាហ្នឹងគឺយ៉ាងម៉េចឧទាហរណ៍បញ្ហាផ្លូវដង្ហើមវាមានក្អកក្តាស់ហៀសបោអញ្ចឹងគេប្រើប្រាស់ថ្នាំដង្ហើមឧទាហរណ៍ប្រើពពួកអុកស៊ីតេត្រាអញ្ចឹងទៅឃើញណាតេត្រាអញ្ចឹងទៅបើសិនវាមានបញ្ហាសត្វហ្នឹងបង្កដោយពពួកវីរុសពិតមែនប៉ុន្តែវាមានការលាកពោះវៀនអញ្ចឹងណាវាមានការរាកឈាមអីចឹងទៅឧទាហរណ៍គេប្រើនៅពពួកឧទាហរណ៍ប្រើពួក sulfa អញ្ចឹងទៅ sulfa អញ្ចឹងទៅអញ្ចឹងអានេះគឺគេប្រើទៅតាមរោគសញ្ញារបស់សត្វប៉ុន្តែមិនមែនបញ្ជាក់ថាថ្នាំហ្នឹងទៅសម្លាប់ពពួក virus នេះបានទេណាប្រើអត់បានទេយើងអត់មានអង់ទីប៊ីយោទិកតែយើងមានវ៉ាក់សាំងបានយើងអាចបាញ់ថ្នាំសម្លាប់មេរោគបានតែគាត់អង់ទីប៊ីយោទិកយើងអត់មានថ្នាំសម្រាប់ព្យាបាលវាទេអញ្ចឹងណាអញ្ចឹងទាំងអស់ហ្នឹងគឺមានច្រើនមែនតើអញ្ចឹងអញ្ចឹងបងប្អូនថាតើយើងត្រូវស្វែងយល់អីទាំងអស់អញ្ចឹងបងប្អូនអាចទស្សនាវីដេអូខ្ញុំនឹងបញ្ជាក់ជូនបងប្អូនបន្ថែមបងប្អូនមើលនេះនេះគឺជាតារាងនៃកម្មវិធីបង្រៀនពាក្យសត្វរបស់យើងអញ្ចឹងណាតែមិនថានៅក្នុងជំងឺទាំងអស់មិនថាជ្រូកមន្ទីរគោក្របីគឺនៅក្នុងកម្មវិធីនេះទាំងអស់តែម្ដងអញ្ចឹងនៅថ្ងៃទី31បាទ31មករាដល់ថ្ងៃទី1មករាហ្នឹងសត្វទឹកហ្នឹងនៅក្នុងពេជ្រកាដូវាមានបរិញ្ញាអំពីការប្រើប្រាស់ថ្នាំមិនថា អង់ទីប៊ីយោទិកមិនថាវីតាមីនថ្នាំអរម៉ូនឬថ្នាំទម្លាក់ប៉ារ៉ាស៊ីតឬក៏ថ្នាំបញ្ចុះកម្ដៅផ្សេងៗទេគឺនៅក្នុងរយៈពេលមួយថ្ងៃហ្នឹងរៀនពីការផ្សំថ្នាំវិភាគជំងឺប្រើប្រាស់ថ្នាំទៅតាមរោគសញ្ញាតែម្ដងអញ្ចឹងណាហើយនៅអាទិត្យក្រោយបន្ទាប់ពីរៀននឹងចប់អាទិត្យក្រោយដូចជាក្នុងថ្ងៃទី6ទី7ហ្នឹងបាទទៅនឹងសៅរ៍អាទិត្យណាសប្តាហ៍ក្រោយហ្នឹងគឺរៀនអំពីជំងឺឆ្លងដែលបង្កដោយវីរុសបាក់តេរីឬពពួកសត្វប្រូតូសាផ្សេងៗហ្នឹងទៅលើជួរមន្ទីរគុកវេជ្ជការឆ្មាអញ្ចឹងកម្មវិធីរបស់យើងមានអំពីតាំងពីថ្នាំតាំងពីជំងឺអញ្ចឹងបងប្អូនឆ្លៀតពេលទំនេរចង់រៀនថ្នាំក៏បានចង់រៀនជំងឺក៏បានចង់រៀនទាំងជំងឺទាំងថ្នាំក៏បានឬរៀនជាកញ្ចប់របស់ពេទ្យសត្វក៏បានដែរទុកអស់អញ្ចឹងបងប្អូនទំនេរពេលណាលទ្ធភាពពេលវេលាពេលណាកញ្ចប់ថវិកាមានប៉ុណ្ណាបងប្អូនចូលរួមតាមកំណត់របស់បងប្អូនតែអញ្ចឹងមានចម្ងល់អីសាកសួរនឹងតាម page ឬក៏តាម chat Telegram ខាងក្រោមអរគុណច្រើនបាទ។